បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងមក update មួយគ្រឿងទៀតហើយបាទ update តម្លៃណាបងប្អូនបាទហើយទាក់ទងម៉ូតូនេះគឺ Vario ក្រដាសពុនបងប្អូនណាបាទ Honda Vario ក្រដាសពុនលេងហើយស្រាប់បងប្អូនបាទបងប្អូនមើលយ៉ាន់បាទយ៉ាន់លេងហើយបាទបែបប្រាំងអីបាទបូមយើងលេងបាទលេងកប់ទាំងអស់ហើយបងប្អូនណាបាទសុទ្ធតែលេងបងប្អូនបាទហើយ RGB ខាងក្រៅនេះសញ្ញា RGB ក៏យើងលេងហើយបាទប្រភេទក្រដាសពុនបាទអានេះក៏យើងលេងហើយបាទការ៉ូបអឺធុងទឹកក៏យើងលេងហើយបាទសំខាន់គេមានរុំខ្យល់លេងហើយនេះទៀតបងប្អូនបាទកប់សេរីហើយទៅតងគីឡូប្រហែល2000គីឡូជាងទៅណាបាទគីឡូសេនបាទប្រើសោហើយយើងដាក់កញ្ចក់អឺ H2C ឲ្យបងប្អូនបាទប្រភេទសាច់ CNC បាទប្រភេទ Vario នេះលេងហើយអស់ហើយបងប្អូនណាបាទអញ្ចឹងបងប្អូនដែលស្រឡាញ់បងប្អូនអាចចេញមកមើលបានបាទហើយទាក់ទងតម្លៃពីមុនខ្ញុំលក់21.8បាទឥឡូវយើង update តម្លៃយើងលក់តែ19.80ដុល្លារជូនបងប្អូនទៅណាបាទហើយយើងមានថែមស្លាកលេខតាមអត្តសញ្ញាណប័ណ្ណបងប្អូនបាទមានថែមស្រោមដៃមួកសុវត្ថិភាពបងប្អូនណាបាទហើយនឹងប្រេងម៉ាស៊ីនឲ្យបងប្អូនបដបបងប្អូនបាទដើម្បីយកទៅដូរបាទចឹងតានេះម៉ាស៊ីនស្អាតជូនបងប្អូនបាទទឹកថ្នាំគឺនៅស្អាតបាទផែនស្អាតអាឡងបណ្ដោយបងប្អូនបាទចឹងអរគុណច្រើន។